រឿងកូនឆ្មានីតានិងដំណក់ទឹកសន្សាមវេទមន្តក្នុងភូមិមួយមានកូនឆ្មាតូចមួយឈ្មោះនីតាវាមានរោមទន់ដូចសំឡីនិងភ្នែកមូលមួយដូចគ្រាប់អូលីវនីតាតែងតែធុញទ្រាន់នឹងកោលេងតែនៅក្នុងផ្ទះព្រោះវាគិតថាពិភពលោកនៅខាងក្រៅប្រហែលជាមានរឿងរ៉ាវគួរឲ្យចាប់អារម្មណ៍ច្រើនជាងនេះថ្ងៃមួយវាឃើញដំណក់ទឹកសន្សើមមួយនៅលើស្លឹកឈើដែលចាំងផ្លាតដូចត្បូងពេជ្រតូចមួយនីតាគិតថាដំណក់ទឹកនេះប្រហែលជាមានមន្តអាគមហើយវាចង់ទៅដេញចាប់វាលេងនីតាលោតចុះពីបង្អួចហើយចាប់ផ្ដើមរត់តាមដំណក់ទឹកសន្សើមនោះដំណក់ទឹកសន្សើមបានរមៀលចុះពីស្លឹកមួយទៅស្លឹកមួយទៀតរហូតដល់វាធ្លាក់ចូលទៅក្នុងសួនផ្កាចម្រុះពណ៌ពេលវាដេញតាមដល់គុម្ពផ្កាស្រាប់តែមានមេអំបៅពណ៌ខៀវធំមួយហើរមកក្បែរវាមេអំបៅនោះញញឹមហើយសួរនីតាថាកូនឆ្មាតូចអើយតើកូនកំពុងរកអ្វីដែលសំខាន់ម្ល៉េះខ្ញុំកំពុងរកត្បូងពេជ្រតូចមួយវាភ្លឺចែងចាំងណាស់ហើយខ្ញុំចង់យកវាទៅលេងមេអំបៅឆ្លើយដោយសំឡេងស្រទន់ថាមន្តអាគមពិតប្រាកដមិនមែនស្ថិតនៅក្នុងវត្ថុដែលយើងដេញតាមនោះទេតែវាស្ថិតនៅក្នុងភ្នែករបស់យើងនៅពេលដែលយើងមើលឃើញភាពស្រស់ស្អាតនៃធម្មជាតិជុំវិញយើងមើលផ្កាមើលមេឃហើយកុំភ្លេចរីករាយនឹងរាល់ជំហានដែលកូនដើរនីតាបានស្ដាប់តាមពាក្យមេអំបៅវាបានឈប់ដេញតាមដំណក់ទឹកសន្សើមហើយចាប់ផ្ដើមសម្លឹងមើលផ្កាដែលមានពណ៌ខុសៗគ្នាលេងជាមួយស្រមោលរបស់វានិងដេញចាប់ស្លឹកឈើដែលធ្លាក់ពេលត្រឡប់មកដល់ផ្ទះវិញនីតាលេងធុញទ្រាន់ទៀតហើយព្រោះវាបានរកឃើញភាពសប្បាយរីករាយនៅក្នុងរឿងតូចៗជាច្រើនដែលវាធ្លាប់មើលរំលងវាដឹងថាពិភពលោកទាំងមូលគឺជាកន្លែងលេងដ៏អស្ចារ្យមេរៀនអប់រំភាពរីករាយពិតប្រាកដគឺស្ថិតនៅក្នុងការពេញចិត្តនឹងអ្វីដែលយើងមាននិងការមើលឃើញសម្រស់នៃធម្មជាតិជុំវិញខ្លួនយើងជាជាងការដេញតាមវត្ថុដែលភ្លឺចាំងពីចម្ងាយ